នៅលើពិភពលោកក៏មិនតាន់មានប្រទេសណាមួយដែលបានជាប់សង្គ្រាមតាមបែបកម្ពុជានោះដែរគឺយើងបញ្ចប់តាមរយៈនយោបាយឆ្នះឆ្នះតាមរយៈនយោបាយឆ្នះឆ្នះដែលមនុស្សទាំងអស់គឺឆ្នះទាំងអស់គ្នាហើយវាជាផលប្រយោជន៍សម្រាប់មនុស្សទាំងអស់នៅក្នុងទឹកដីកម្ពុជា ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព